កើតជាកូនច្បងបងប្រុសគ្រួសារបន្ទុកគ្រួសារនៅលើពុកម៉ែពុកគាត់ធ្វើស្រែម៉ែដាំបន្លែតែកូនបន្ទុកស្ងួនមិនប្រុងស្រីកូនច្បងគ្រួសារកុំរូកាំងរណាត្រូវចាំមេត្តាដល់ប្អូនប្រុសស្រីធ្វើជាសក្ខីស្រដីដល់ប្អូនអើពុកម្ដាយកូនបានទាស់កូនណាកូនប្រងប្រងច្បងបន្ទុកចំបងកុំរូដល់ប្អូនទាំងកាយបញ្ញាមនុស្សចេតនាបេះដូងច្រៀងថ្លាតំណាភាពអូនបងប្រុសគ្រួសារកូនអើយពុកផ្ដាំម៉ែជួយកូនចាំបណ្ដាំតែមួយគឺការសិក្សាកូនត្រូវខំណាវាសនាកូនមួយកូនត្រូវតែជួយបងប្រុសបងស្រីបានពុកបានម៉ែកូននឹងខំតែប្រាប់បងបងខំប្រឹងគ្មានក្មេរៀនថារៀនស្ដីសំដីថ្លៃថ្នូរត្រូវតែលះបដូរក្ដៅវាសនាយបូនប្រពន្ធស្រីចូលចាំសំដីម៉ែពុកផ្ដាំថាវាសនាពួងយើងមានតែខ្លួនយើងកម្មគាត់ធ្វើត្រូវស្រោចទាំងផងដែរថាសុភមង្គល